Hello everyone, welcome back to AC English with Padapi. And today we're going to learn about 32 shapes in English. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ AC English with Padapi ម្ដងទៀតហើយថ្ងៃនេះដែរយើងនឹងរៀនអំពីទម្រង់ឬក៏រូបរាងចំនួន32ជាភាសាអង់គ្លេសតើយើងចាប់ផ្ដើម 1. Pyramid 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 មានន័យថា Pyramid 2. Cube Cube មានន័យថា Cube 3. Sphere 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 មានន័យថា Sphere 4. Circle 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 មានន័យថារង្វង់ 5. Circumference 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 មានន័យថាបរិមាត្រ 6. Diameter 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 មានន័យថាអង្កត់ផ្ចិត 7. Radius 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 មានន័យថាកាំ 8. Oval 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 មានន័យថារាងពងក្រពើ 9. Cone Cone មានន័យថាកោណ 10. Cylinder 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 មានន័យថាស៊ីឡាំង 11. Polygon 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 មានន័យថាពហុកោណ 12. Triangle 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 មានន័យថាត្រីកោណ 13. Square Square មានន័យថាការ៉េ 14. Rectangle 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 មានន័យថាចតុកោណកែង 15. Pentagon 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 មានន័យថាបញ្ចកោណ 16. Hexagon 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 មានន័យថាឆកោណ 17. Heptagon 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 មានន័យថាសប្តកោណ 18. Octagon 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 មានន័យថាអត្តកោណ 19. Nonagon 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 មានន័យថាននកោណ 20. Decagon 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 មានន័យថាទសកោណ 21. Parallelogram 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 មានន័យថា parallelogram 22. Trapezoid Trapezoid
zoid trapezoid មានន័យថាចតុកោណភ្នាយ 23 curve curve មានន័យថាខ្សែកោងឬក៏បន្ទាត់កោង 24 spiralមានន័យថារាងគូតខ្យង 25 zigzag មានន័យថាបន្ទាត់កាច់ចុះឡើង 26 diamond មានន័យថាពេជ្រ 27 arrow មានន័យថាព្រួញ 28 crescent មានន័យថាចំណិតព្រះច័ន្ទ 29 cross មានន័យថាឈើឆ្កាងឬក៏សញ្ញាខ្វែង 30 infinity មានន័យថាអនន្តឬក៏សញ្ញាអនន្ត 31 parallel មានន័យថាស្រប 32 straight មានន័យថាត្រង់ សូមអរគុណសម្រាប់ការទស្សនាបើសិនជាអ្នកទាំងអស់គ្នាចង់បានវីដេអូដូចនេះទៀតសូមអ្នកទាំងអស់គ្នាចុច Subscribe ហើយដាក់រូបកណ្ដឹងហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀត